កាន់តែធំកាន់តែចាយលុយភ្លើអញអើយចាយលុយភ្លើចាយលុយភ្លើវាអស់លុយទៅមិនចេះគិតបងបងហេធ្វើអីហ្នឹងបង អាអូនអើយអាដាច់តិចណាឯងមកទៅអីលុបលុបហ្នឹង ដាច់លុយចាយ អូយដាច់លុយចាយមើលបងដាច់ដែរ បងឡើងលឿងមក អា បងចេះ10រៀលសិនបង អញដែរស្គាល់មកខ្ចីលុយអញ អ្នកភូមិមួយគ្នាតើខ្ញុំនៅចុងលិចតើ អញដែរស្គាល់ទេ ទ្របលេចបាល់ផ្ទះមួយគ្នាតើ ណាផងបាល់ផ្ទះតាណាអញដែរលេងមួយឯងផង បងបីទៅឈរមើល អញឈោមើលអញមិនបានឈោមើលឯងណាអញឈោមើលគេផ្សេងតា អត់ចេះ10រៀលសិនបង អេមកខ្ចីលុយអញមែន អូយបងចុងខែហ្នឹងបងថ្លៃភ្លើងបង ចុះឲ្យបងបងទៅតាក់តងអីលុយអញ ចូលអ្នករកអាគ្នាភូមិមួយគ្នាបងចាក់ក្រោលុយ10រៀលសោះ អញដែររាប់អានឯង មិនរកអាខ្ញុំតែខ្ញុំខ្ញុំមាននិស័យមួយថ្ងៃមើល ហើយមាននិស័យឯងស្អីនិស័យមកខ្ចីលុយ មកចេះ10រៀលសោះបង យីអានេះអញមានលុយមកពីណាដាច់ផោះអញខ្ទេច លុយ10រៀលសោះបងក៏ចិត្តអាក្រក់ដែរមនុស្សយើងយូរទៅលែងរាប់គ្នាហើយខ្មែរដូចគ្នាសោះ ស្អីគេនេះមកផ្ដាច់អញអស់ពាក់កណ្ដាលអីចង់រោលុយអញទៀតយីអាត្រូវគ្រាប់នេះ តោះក្តៅជួយម៉ែអើយយ៉ាយ៉ាស៊ីស៊ីស៊ី កាន់តែធំកាន់តែចាយលុយភ្លើកាលនៅពីក្មេងចាយលុយចេះគិតដល់កាន់តែធំទៅចាយលុយកាន់តែភ្លើបណ្ដោយហើយដល់ពេលអស់លុយបានទៅចេះគិតហើយអញខូចមែនតើដាច់លុយពិបាកចិត្តទៅហ្មងថៃបាយមកវាយខ្ញុំហ្នឹងបង ចាយមកស្រែកជំទាវអីទៅនេះនេះ ខ្ញុំស្រែកបានផ្លូវសាធារណៈបង ផ្លូវសាធារណៈក្បែរខាងពោះស៊ុយត្រីហ៎ ហាមួយស៊ុយត្រីដល់ក្រោមអញខ្ញុំដើរនៅលើនេះតើបងខ្ញុំទៅតាក់តងឲ្យត្រីមួយ ចាយដើរលើនេះស្រែកនេះមើលប្រវែងតាណាពីតិចអញ ខ្ញុំស្រែកខ្ញុំទៅតាក់តងឲ្យជាមួយមួយផ្ទះ ចាយមិនទៅស្រែកក្នុងព្រៃហ៎បាទតែឯងទៅ ក្នុងព្រៃមិនខ្ញុំដើរតាមនឹងខ្ញុំខ្ញុំខ្ញុំពងបាក់ចិត្តបងខ្ញុំទៅក្នុងព្រៃមិន ចាយមើលកន្លែងឆ្លាស់មកកណូណាអែមស្រែកអែមស្រែកអីគៀនកន្លែងអញពោះស៊ុយត្រីហ្នឹង ខ្ញុំស្រែករឿងខ្ញុំហ្នឹងតែតាក់តាក់តងឲ្យរឿងមួយខ្ញុំអត់យល់ទេបង តែស្រែកដាក់អញ ស្រែកមួយថ្ងៃហ្នឹងខ្ញុំស្រែកតែខ្ញុំឯនេះតែខ្ញុំស្រែកឲ្យមកដីទេទៅ អត់មិនដែរមើលចង្ងាយឯងពីអញប្រហែលម៉ែត្រចាយចាំដើរផុតពីអញ4 10ម៉ែត្រទៅចាំឲ្យស្រែកទៅមិន ស្រែកមិនបើដល់វគ្គខ្ញុំស្រែកហើយ នំរឿងទៅហ្មងអា ខ្ញុំរឿងល្មិច អានេះ ពុនតេមកនោះគាត់មានស៊ុយត្រីទេគាត់យកស្រីមកហ្នឹងឯង អាបកាច់ អាហ្នឹងហើយដែលគេវាយបែកមាត់នោះ។